ទាត់ស្ដាំរបស់លឹកទាត់ស្ដាំទៀតអូចាប់សោកគ្រប់ចូលពេញ One ពេញ round 1ទឹកទី1ព្រះរាជាណាចក្រកម្ពុជារិទ្ធីច័ន្ទបុរិនចូលនៅបង្គោលក្រហមគណៈបែបបង្គោលខៀវលូកាហើយតលូកាតែម្ដងដើម្បីងាយស្រួលក្នុងការផ្បាយចូលលើបង្គោលខៀវបាទមកពីព្រះរាជាណាចក្រថៃកពក់កពប្រហែលគ្នាបាទទាត់ឆ្វេងរបស់បុរិនមួយតែស្រាស្រាសិនអូបាត់អាយ៉ាអាយ៉ាអាក្រមតែចលោមកចង់ដាច់កតោខ្លួនឯងលូកាអូអូឆ្វេងស្ដាំទាត់ឆ្វេងរបស់បុរិនខុសកន្លែងនេះកិច្ចតនពេលវេលាល្អធាក់មួយសិនពីលូកាអាយ៉ាបាទចំកចាប់បាទអក៏កលោអតិចទាត់ស្ដាំពីបុរិនកីឡាករទាំងពីរមុំដូចគ្នាមុខប៉ុន្តែមិនដឹងថាអ្នកណាមុំជាងបាទហើយក៏ក្បាច់ប្រកួតមិនទាន់ដឹងដែរអព្រោះថាលូកានេះខ្ញុំក៏មិនដែរឃើញគេបាទប្រកួតទាត់ស្ដាំទាត់ស្ដាំតែពីបុរិនអាយ៉ាចូលគល់គៀមួយអក៏ជូតមួយសិនបុរិនដើរគៀកតែជើងក្រោមទាត់ស្ដាំបុរិនតែឆ្វេងទាត់អាស្ដាំតែអាស្ដាំទាត់គល់ផ្លូវមួយទៀតបាទបុរិនញាក់ញាក់តាមចង្វាក់ភ្លេងគុណខ្មែរបាទតែមិនសោតាំងពីបពៈបរោះតាំងពីដូនតារបស់យើងលូកឆ្វេងចូលពេញលោណាស់បុរិនអាយ៉ាអាយ៉ាញ៉ាំមិនចេះញ៉ាំមិនចេះបាទទាត់គល់ផ្លូវទាត់ស្ដាំសងវិញពីលូកាបុរិនដើរចូលបុរិនដើរចូលជាបន្តបាទធាក់មួយទៀតចាត់ជង្គង់ពីបុរិនអោបចាត់ជង្គង់បុរិនកាច់កាច់កាច់ចាត់ជង្គង់វិញពីលូកាគ្រាគ្រាគ្រាឲ្យចាត់ជង្គង់របស់បុរិនកាច់ព្រួលកាច់អត់ព្រួលទេក៏ចាត់ជង្គង់របស់លូកាបាទបុរិនខ្ទាស់ខ្ទាស់ចាត់ជង្គង់របស់បុរិនកាច់តែម្ដងបាទលូកាគេព្យាយាមខ្ទាស់បុរិនព្យាយាមកាច់កាច់បធាក់មួយពីលូកាលូកាលូកាថយទាត់ទាត់គល់ផ្លូវពីអាយ៉ាពីជើងចូលរិញញយបុរិនបុរិនឃើញបុរិនឃើញតែរិញញយទាត់ឆ្វេងពីបុរិនបុរិនបាទកាច់កាច់អត់ទេដើរចូលបន្តទៀតទាត់ឆ្វេងពីបុរិនបុរិនទាត់ស្ដាំរបស់លូកាសងមកវិញមួយវិញដូចគ្នាអូលូកាដើរចូលវិញម្ដងបាទអាយ៉ាអោបអោបហើយក៏គ្រាគ្រាហើយក៏កាច់កាច់ចាត់គង់ពីបុរិនបុរិនបុរិនកឡទៅដល់លូកាលូកាក៏ទៅដោះចាត់គង់បុរិនតិចកាច់ទៅដួលតែម្ដងអាយយបុរិនដូចជាដើរទៅគ្របចូលតែម្ដងទាត់មួយសិនលុកស្ដាំទាត់ឆ្វេងរបស់បុរិនបន្តបាទទាត់ឆ្វេងរបស់បុរិនទាត់ឆ្វេងរបស់បុរិនបាទអត់បញ្ញាលូកាកវីមួយមួយអូលូកាបាទថយបាទថយទប់ទប់តែចូលឲ្យឡំច្បាស់ក៏ប្រញាប់របស់លូកាលូកាទាត់ស្ដាំរបស់លឹកទាត់ស្ដាំទៀតអូចាប់សោកគ្រប់ចូលពេញ One ពេញ 2 3 4 5 6 7 8 9 10 ចប់សោកគ្រប់ហើយខ្ញុំឃើញបរិនលុកដៃស្ដាំចូលមុនហ្នឹងឯងដៃសើម្ដងហើយបាទឥឡូវនេះទាត់ឆ្វេងមួយទៀតអូយលោណាស់បរិនហើយបើអត់ចាប់ទឹកមួយទេអត់ចាប់ទឹកមួយទេបរិនអូឥឡូវចាំក្រុមការងារលោកលោកលោកបញ្ជាក់រូបភាពយឺតៗបន្តិចបាទចាំមើលថាកន្លែងណាដែលជាកន្លែងឆ្ងាញ់របស់បរិនមុននេះបន្តិចផងដែរ អូយរដ្ឋីច័ន្ទបរិនរក្សាកំណត់ត្រាល្អរបស់ខ្លួនឈ្នះជាបន្តទៀតวันនេះគឺការឈ្នះលើកទី44ហើយអូខ្ញុំទស្សនារូបភាពជាយឺតបរិនតេះជើងក្រោមសិនពីការចូលដំបងលោកស្ដាំទាត់ស្ដាំកន្លែងនេះផិតមួយអូអូក៏ដើរចូលទាត់ស្ដាំពីបរិនចូលគុំលើទាត់ថែមពីបរិនទៀតបាទបរិនដើរកន្លងនេះលោកឆ្វេងកន្លែងហ្នឹងឯងដួលជ្រឹបទៅម្ដងហើយប៉ុន្តែតាំងស្មារតីបានវិញតាំងស្មារតីបានវិញប៉ុន្តែកន្លែងនេះក៏ដើរចូលបន្តពីបរិនអូតែជើងក្រោមទាត់កន្លែងនេះបាទទាត់មកជើងទៀតបរិនណាហើយបាទលឿនលឿនម្លេះទាត់ដបងខឲ្យលើកម្ដងទៀតទាត់ចូលទៅម្ដងនៅក្រុមងារដាក់ម្ដងទៀតម៉ាំងបាទចូលបាទគល់គៀមបរិនលើកពីរជើងជាប់ជាប់គ្នាកន្លែងនេះអូអូសៀតផ្កាបងប្អូនយើងបាទកន្លែងនេះរៀងក្បួនតិចបាទមិញមិញលើច្រឡំនេះសៀតផ្កាបាទសើតែម្ដងមកជើងនេះបាទចូលគណៈកម្មការបច្ចេកទេសដើម្បីប្រកាសលទ្ធផលជាផ្លូវការផងដែរ បង្គោលក្រហមឈ្នះបង្គោលខៀវដោយវាយឲ្យបង្គោលខៀវសន្លប់ក្នុងទឹកទី1 អបអរសាទររដ្ឋីច័ន្ទបរិនទទួលបានជ័យជំនះដោយផ្ដួលដៃគូឲ្យសន្លប់បាទនៅក្នុង